នៅទីជនបទមិនថាខែប្រាំងឬខែវស្សាទេគឺទេសភាពដែលឡៃពីគ្នានៅក្នុងវីដេអូនេះខ្ញុំថតពីទឹកដីខេត្តកំពង់ធំដែលជាស្រុកកំណើតរបស់ខ្ញុំហើយទោះបីថានៅក្នុងរដូវខែប្រាំងនេះបទថាដើមឈើនៅតាមភូមិមានខៀវស្ងាត់ដល់ឡើយហើយវាស្រែគឺក្រៀមក្រោះអស់ស្រូវនៅសល់តែដីនៅខាងភូមិឋានរបស់ខ្ញុំហ្នឹងគឺផ្ទះប្រជាពលរដ្ឋផ្ទះប្រជាជនហ្នឹងគឺមានម៉ូដម៉ាកឬផ្លាយពីគ្នាទៅតាមទម្រង់នៃការឆ្លាញ់របស់គាត់អីចឹងណាបងប្អូនហើយដោយសារតែនៅភូមិខ្ញុំគឺជាតំបន់ធ្វើស្រែចម្ការចឹងហើយគឺងាកតាណាក៏វាស្រែចម្ការដែរបងប្អូនហើយបើនៅខែប្រាំងមើលទៅវាលហលហែវតែបើខែវស្សាគឺមើលតាណាដាច់កន្ទុយភ្នែកគឺសុទ្ធតែស្រូវទាំងអស់បងប្អូនហើយនៅខាងភូមិខ្ញុំជាសំណាងផបសំណាងមួយដែរបងប្អូនដែលមានបន្លាយនៅចំពីមុខផ្ទះបងប្អូនហើយបន្លាយនេះគឺហូរពីទំនប់30កញ្ញាដែលជីកនៅក្នុងសម័យប៉ុលពតបងប្អូនហើយបន្លាយនេះក៏បានជួយយ៉ាងច្រើនដល់ប្រជាពលរដ្ឋរស់នៅក្នុងតំបន់ភូមិកັບថ្លុកឃុំដំរីស្លាប់ស្រុកកំពង់ស្វាយខេត្តកំពង់ធំបងប្អូនហើយបន្លាយនេះមិនថារដូវប្រាំងឬរដូវវស្សាទេដោយសារតែរដូវប្រាំងនេះគឺមានការបិទទឹកបិទទំនប់បើបងប្អូនធ្វើស្រែប្រាំងក៏គេបហូរមកអញ្ចឹងណាបងប្អូនបើថាខែវស្សាទេគឺទឹកហូរចាក់ទៅក្នុងទន្លេសាបបងប្អូនហើយនៅខាងស្រុកភូមិខ្ញុំនេះបើខែប្រាំងក៏សម្រស់ធម្មជាតិវាមួយយ៉ាងដែរហើយបើខែវស្សាគឺក៏មួយយ៉ាងដែរបងប្អូនហើយនៅតាមភូមិឋាននៅក្នុងស្រុកភូមិខ្ញុំវាជាសំណាងមួយដែរដែលប្រជាពលរដ្ឋយើងគាត់ទុកដាក់សម្រាមបានត្រឹមត្រូវអត់បោះចោលពាសកាលអញ្ចឹងណាបងប្អូនហើយខ្ញុំក៏ចូលចិត្តដែរព្រោះជាទីកំណើតរបស់ខ្ញុំហើយនៅស្រុកខ្ញុំដូចជាតាមភូមិតាមឃុំអីគឺដូចជាដើមថ្នោតមិនសូវជាសម្បូរហើយនៅខាងភូមិខ្ញុំមួយផ្នែកទៀតក៏សម្បូរទៅដោយបឹងហើយតពាំងហើយជីកស្រះអញ្ចឹងបងមានអ្នក comment ទៅលើ page ខ្ញុំថាអូគាត់ប្រកាន់ទៅលើជំនឿទៅលើហង្សុយគាត់ថាជីកស្រះបងប្អូនគាត់ថាតពាំងក៏ពិតមិនតពាំងទេគឺជីកស្រះត្រឡប់នៅខាងស្រុកភូមិខ្ញុំគឺផ្ទះមួយគឺត្រូវតែមានដូងមានស្រះបងប្អូនស្រះហ្នឹងយ៉ាងម៉េចស្រះហ្នឹងពេលនៅរដូវវស្សាអញ្ចឹងដោយសារសម្បូរត្រីបងប្អូនអញ្ចឹងទៅគាត់យកត្រីមកបលែងពេលខ្លះត្រីហ្នឹងវាហូរចូលស្រះដោយឯងអញ្ចឹងណាបងប្អូនដល់ពេលខែប្រាំងឡើងបងប្អូននៅក្នុងផ្ទះនីមួយៗគាត់មានស្រះអញ្ចឹងគាត់អាចអាស្រ័យផលឲ្យបងសណាញ់ដោយការស្ទូចឬដោយផ្សេងហ្នឹងដើម្បីយកមកធ្វើម្ហូបពិសាអញ្ចឹងវាងាយស្រួលណាមួយយើងកាត់បន្ថយការចំណាយនៅក្នុងគ្រួសារដែរហើយគាត់ក៏អាចយកទឹកខែប្រាំងហ្នឹងដែលមាននៅក្នុងស្រះហ្នឹងគាត់យកមកចាក់ដំណាំរបស់គាត់ឲ្យដាំក្រោយផ្ទះអីចឹងណាហើយវាជាអត្ថប្រយោជន៍ហើយដូចនៅខាងផ្ទះខ្ញុំឬស្រុកភូមិខ្ញុំហ្នឹងគឺផ្ទះមួយមានស្រះ2 3អានៅស្រះក្រោយផ្ទះហើយក៏មានស្រះនៅតាមស្រែរបស់គាត់ទៀតបងប្អូនហើយថតពីលើអញ្ចឹងគឺទេសភាពស្រស់ស្អាតណាបងប្អូនហើយបងប្អូនតែបានទៅដល់ទឹកដីកំពង់ធំស្គាល់ហើយផ្ទះមួយគឺធំតម្រង់ខុសប្លែកពីគ្នាហើយស្រុកភូមិខ្ញុំនេះទៅតារីកចម្រើនប្រហែលឆ្នាំហ្នឹងទេកាលមុនអីក៏ពិបាកក្នុងការធ្វើដំណើរឥឡូវបត់ថាផ្លូវវាមិនពិបាកអីណាស់ទេបងប្អូនដោយសារតាផ្លូវគ្រួសក្រហមហើយវាលំបាកក៏លំបាកនៅក្នុងកម្រិតមួយដែលវាគិតថាយើងអាចរស់នៅសុខស្រួលបានបងប្អូនហើយនៅក្នុងផ្លូវស្រុកខ្ញុំនេះបើខែប្រាំងគឺមានការហោយជាខ្លាំងបងប្អូនបើខែវស្សាគឺរឿងបែកម៉ាំបែកភក់បន្តិចបងប្អូនហើយសង្ឃឹមថាថ្នាក់ដឹកនាំបានឃើញទេសភាពបានឃើញផ្លូវថ្នល់ជួយសម្រួលដល់ការរស់នៅរបស់ប្រជាពលរដ្ឋផងព្រោះខាងស្រុករបស់ខ្ញុំនេះខែភាសាអញ្ចឹងគាត់ធ្វើស្រែច្រើនសឹងតែគ្រប់ផ្ទះធ្វើស្រែប្រមូលផលម្ដងមិនមែនតិចទេបងប្អូនហើយបើខែប្រាំងនេះមានតំបន់ខ្លះក៏គាត់
ធ្វើដែរហើយនេះគឺជាផ្លូវរទេះបងប្អូនទាសកាលពីសម័យយូរហើយនឹងក្មេងៗខ្ញុំតែងតែដឹកគោខ្វៀលក្បីអីតាមប្រឡោះហ្នឹងទៅមើលគោមើលក្បីអីហើយខ្ញុំថតខ្ញុំចេះតែនឹកឃើញអនុស្សាវរីយ៍កាលនៅក្មេងៗនៅក្មេងៗឧស្សាហ៍មើលគោមើលក្បីវិចបាយទៅព្រៃមើលគោពេញមួយថ្ងៃល្ងាចឡើងម៉ោង 5 ហើយដេញគោមកផ្ទះអីចឹងទៅហើយនេះក៏សុទ្ធតែកន្លែងអនុស្សាវរីយ៍កាលខ្ញុំនៅពីក្មេងដែរហើយតំបន់នេះបើខែវសាងទេសភាពយ៉ាងស្អាតយ៉ាងណាបងប្អូនហើយដូចនៅបន្លាយនេះជីកសម័យកាលពលពតបងប្អូនដោយសារឥឡូវគេតែហៅបន្លាយធំហ្នឹងគេហៅបន្លាយចិនដោយសារតែក្រុមហ៊ុនចិនអ្នកធ្វើបងប្អូនហើយចាក់សាមពាក់កណ្ដាលកាលនៅក្មេងអីដោយសារស្រុកភូមិខ្ញុំពីមុនអត់មានស្ពានអីឆ្លងត្រឹមត្រូវទេហើយមានតែស្ពានឈើអីមួយជាការបាក់ទៀតហើយការធ្វើដំណើរក៏បាក់ខ្ញុំនៅក្មេងចង់ទៅមើលគោនៅត្រើយម្ខាងអញ្ចឹងតោងកតុយគោកតុយក្បីពេលខ្លះអីក្បីគោវាក្បីអីត្រាំទឹកនៅអាបន្លាយគេតាបន្លាយហ្នឹងយើងក្មេងលងឆ្លក់សឹងអីហ្នឹងបងតែឥឡូវហ្នឹងរីកចម្រើនច្រើនហើយជីវភាពរបស់គាត់ក៏សមរម្យគាត់អាចរស់នៅប្រកបរបរចិញ្ចឹមជីវិតធ្វើស្រែធ្វើចម្ការចិញ្ចឹមសត្វដាំដំណាំក្រោយផ្ទះហើយគាត់អាចរស់នៅហើយជីវភាពរបស់គាត់ក៏ប្រសើរមានកូនរៀនសូត្របានខ្ពង់ខ្ពស់មានកូនធ្វើការនៅទីជិតឆ្ងាយអញ្ចឹងណាបងប្អូនហើយដូចខ្ញុំនេះមួយឆ្នាំអីសឹងទៅចូលស្រុក2 ដង 3 ដងអីទេហើយដោយសារតែចាប់ចិត្តនៅទេសភាពនៅស្រុកកំណើតខ្លួនឯងក៏ថតទុកជាអនុស្សាវរីយ៍ដើម្បីមើលទៅថ្ងៃមុខទៀតថាស្រុកភូមិខ្លួនឯងនឹងរីកចម្រើនកម្រិតណាពីកម្រិតណាអញ្ចឹងណាបងប្អូនទោះបីថានៅរដូវប្រាំងនេះវាក្តៅប៉ុន្តែវាអាចទ្រាំទ្របានហើយមិនអីទេអ្នកស្រែទោះបីក្តៅប៉ុណ្ណឹងវាជារឿងធម្មតាហើយដូចខ្ញុំបោះត្រោននេះគឺខ្ញុំចាប់ចិត្តជាងគេគឺកន្លែងដើមត្នោតបងប្អូនហើយដើមត្នោតអីសុទ្ធតែកន្លែងអនុស្សាវរីយ៍ទឹកត្នោតជូរទឹកត្នោតផ្អែមហើយខ្ញុំក៏ធ្លាប់អ្នកឡើងត្នោតឡើងអីដែរអញ្ចឹងណាបងប្អូនហើយដូចនៅភូមិឋានមួយនេះគឺជាផ្ទះរបស់យាយរបស់ខ្ញុំហើយការរៀបចំរបស់គាត់គឺបានស្អាតបាតមែនទែនភូមិឋានរបស់គាត់ហ្នឹងគឺគ្មានសម្រាមទេបងប្អូនហើយមានដើមឈើសាងខាងអីចឹងទៅហើយមានស្រះឈូកពីមុខខាងក្រោយគាត់ទៅជីកថ្មីទេឬថាទៅជីកដីខ្លួនឯងជួលតាអីគេស្រុកខ្ញុំគេហៅអ៊ិចចឹងទៅចាក់បំពេញភូមិទៅមើលទៅស្រស់ស្អាតមែនទែនបងប្អូនហើយសម្រាប់អ្នកស្រែជនបទអីបានប៉ុណ្ណេះគឺជីវភាពរបស់គាត់សមរម្យហើយជីវិតសាមញ្ញដូចអ្នកនៅទីក្រុងគាត់ថាំងពេលដែលចាស់ទៅគាត់ចង់បានជីវិតសាមញ្ញបែបនេះមានផ្ទះមួយនៅជនបទមានភូមិដាំដំណាំជុំវិញផ្ទះមានស្រែអីសម្រាប់ធ្វើមានស្រះសម្រាប់ចិញ្ចឹមត្រីដងទឹកពីស្រះហ្នឹងចាក់ដំណាំពេលព្រឹកព្រលឹមអីចឹងណាបងប្អូនហើយតំបន់នេះមានអារម្មណ៍ថាពីមួយឆ្នាំទៅមួយឆ្នាំគឺរៀបចំបានស្អាតមែនទែនហើយចាំមើលខែវសាបងប្អូនខ្ញុំនឹងបង្ហោះជូនបងប្អូនពីថាតើខែប្រាំងនិងខែវស្សានឹងទេសភាពវាល្អប្លែកប៉ុណ្ណាអញ្ចឹងបងប្អូនខ្ញុំនឹងចែករំលែកទៀតអីចឹងបងប្អូនហើយដូចខ្ញុំមានអារម្មណ៍ថាប្លែកភ្នែកមែនទែនបងដែលទៅដល់ស្រុកភូមិកំណត់ខ្លួនឯងពីមួយឆ្នាំទៅមួយឆ្នាំមានការប្រែប្រួលហើយបត់ថាគាត់ពីវិវត្តពីបន្តិចទៅបន្តិចប៉ុន្តែគាត់អត់ចោលអត្តសញ្ញាណគាត់ជាអ្នកស្រែអញ្ចឹងណាហើយការខ្ញុំនៅក្មេងៗអីអ្នកចិត្តខាងអីគឺឲ្យតែមានបាយសម្លអីចេះចែកហុចគ្នាទៅវិញទៅមកចែកគ្នារស់ហើយហ្នឹងជាការសាមគ្គីភាពគ្នារវាងអ្នកចិត្តខាងអីចឹងណាបងប្អូនហើយក៏ពិតស្រុកភូមិខ្ញុំធំបងប្អូនធំមែនតើប៉ុន្តែនេះគឺជាប្លុកមួយភូមិផ្សេងណាផ្ទះរបស់ខ្ញុំដែលឡែកនៅភូមិកប់ថ្លុកហ្នឹងបងប្អូនហើយនៅក្រៅផ្ទះអីមើលឃើញតែស្រែមើលឃើញតែដំថ្នោតមើលឃើញដើមអីផ្សេងណាបងប្អូនហើយការខ្ញុំនៅស្រុកអីកន្លែងហ្នឹងសុទ្ធតែកន្លែងរត់លេងរបស់ខ្ញុំហីបងប្អូនហើយការពីក្មេងអីអ៊ំរបស់ខ្ញុំហីគាត់ដាំម្លឹកនៅក្រោយហ្នឹងហើយឧស្សាហ៍ទៅលួចអាលឹករបស់គាត់ហ្នឹងនិយាយពីនៅក្មេងខូចខ្លាំងបងប្អូនហើយទោះបីយ៉ាងណា
សល់ត្រឹមតែអនុស្សាវរីយ៍ការចងចាំដ៏ល្អសម្រាប់ខ្លួនឯងហើយបងប្អូនមើលពីលើហ្នឹងឃើញមានគេហៅថាបឹងនឹងគេហៅបឹងហើយការពីមុនអីជាបរដ្ឋយើងឧស្សាហ៍ទៅចាប់ត្រីសាមគ្គីគ្នាណាបងប្អូននៅបឹងហ្នឹងតែឥឡូវហ្នឹងខាងសហគមន៍ខាងអង្គការគេរៀបចំទៅជាកន្លែងបណ្ដោះពូជត្រីបងប្អូនហើយភូមិរបស់ខ្ញុំនេះមើលទៅកន្លែងណាក៏សម្បូរស្រះដែរបងប្អូនហើយបើខែភាសាវិញគឺថានៅតាមបន្លាយគឺទឹកហៀដល់ផ្លូវចង្ការលេខផ្លូវទៀតបងប្អូនហើយនៅខាងលើបន្លាយហ្នឹងបើសិនជាបាក់ទំនប់បាក់អីមិនដឹងថារត់ទៅប្រឡោះណាបងប្អូនដោយសារទឹកវាធំទឹកវាទំនប់វាធំដែរហើយបន្លាយហ្នឹងចាក់ទៅទន្លេសាបទៅខាងផាត់សណ្ដាយខាងស្រុកកំពង់ស្វាយដូចគ្នាហ្នឹងបងប្អូនហើយស្រុកភូមិខ្ញុំបើខែវិសាររត់ទៅស្អាតថែមទៀតអីចឹងណាបងប្អូនហើយវីដេអូនេះគឺជាការចែករំលែកពីតំបន់ភូមិឋានការរស់នៅរបស់ប្រជាពលរដ្ឋជីវភាពរបស់គាត់ផ្ទះសម្បែងបរិស្ថានជុំវិញផ្ទះរបស់គាត់មានការរៀបចំប្លែកពីគ្នាពីបន្តិចម្ដងទៅការរស់នៅរបស់គាត់មើលទៅផាសុខភាពបងប្អូនរស់នៅក៏មានសុភមង្គលដែរងាកតាណាមើលទៅស្រឡះភ្នែកស្រឡះអីចឹងទៅអារម្មណ៍ចេះតាចង់នៅហើយជីវភាពបែបនេះណាក៏ប្រាថ្នាចង់បានដែរប៉ុន្តែសំខាន់សួរថាយើងរៀបចំបែបណាដើម្បីឲ្យរស់ទៅសមល្មមទៅនឹងជីវភាពប្រចាំថ្ងៃរបស់យើងអីចឹងណាបងប្អូនហើយវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនហើយបាយបាយហើយជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណសូមជម្រាបលាបងប្អូន